ដើមដើមដើមល្អចំណែនតែពីយ៉ាងឲ្យសួរនេះផ្លែបានគុណនៅពុកស្រោមបានណាហើយគុណម្ដាយតែដើមឲ្យកំពុងស្វាយតែដើមកំពុងស្វាយតែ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 ឡើងក្រវ៉ាត់រំបើកាយបាយស្រីយាយសុំបើទៀមមានពោពីណានំចំណៃបន្តថាចៃចៃស្រេចថាចៃចៃស្រីយាយមែនបាត់អងលោកមេបាចៃយ៉ងស្គងសុំមេនងបើមេនបានឯជាមិនខោ